ហើយមានអ្វីផ្លែផ្លែទៀតចាំទូជួបរំពុកសារអប់នេះខ្ញុំបន្តតាមសកម្មភាពរបស់ប្រទេសកម្ពុជាយើងគឺថ្ងៃទី10អាចគេជាប្រព័ន្ធប្រទេសកម្ពុជាយើងអូខេថ្ងៃនេះក្រុមមួយជាការរបស់ប្រទេសកម្ពុជាយើងគឺថ្ងៃទី10ឯកជាតិរបស់ប្រទេសកម្ពុជាយើងអូខេថ្ងៃនេះក្រុមមួយជាការរបស់ប្រទេសកម្ពុជាយើងគឺថ្ងៃទី10ឯកជាតិរបស់ប្រទេសកម្ពុជាយើងអូខេថ្ងៃនេះក្រុមមួយជាការរបស់ប្រទេសកម្ពុជាយើងគឺថ្ងៃទី10
Subscribe to the channel and don't forget to like. Bye.